Talent Pro ឥឡូវនេះអ្នកនឹងទទួលអត្ថប្រយោជន៍ដូចជា Download ចម្រៀងទប់ហើយស្ដាប់ដោយមិនប្រើអ៊ីនធឺណិតមានការផ្សាយពាណិជ្ជកម្មរំខានជាមួយនឹងគុណភាពចម្រៀងច្បាស់ប្រើប្រេងប្រូសាកល្បង30ថ្ងៃដោយឥតគិតលុយឥឡូវនេះព្រោះតែចូលទៅកាន់ភ្លេងរួចចុះឈ្មោះតាមលេខទូរស័ព្ទតាម Facebook ឬតាម Gmail រួចភ្ជាប់ប្រេងប្រូជាការស្រេចជាមួយភ្លេងកម្មវិធីកំសាន្តតូចខ្លួននៅក្បែរអ្នកគ្រប់ពេល